បងប្អូនទាំងអស់គ្នានៅក្នុងដៃខ្ញុំនេះគឺជាមើមឈូកហើយក្រៅខ្នងខ្ញុំនេះគឺជាចំការឈូកដែលដាំដុះសម្រាប់ផលិតមើមអត់យកផ្លែអត់យកផ្កាដូចជាឈូកទូទៅទេហើយបងប្អូនកុំច្រឡំថាចំការឈូកនេះនៅប្រទេសជប៉ុនណាគឺនៅខេត្តព្រៃវែងតែម្ដងនៅក្នុងស្រុកកំចាយមាយដែលដាំដុះដោយអតីតពលករមកពីប្រទេសជប៉ុនគាត់បានស្ពាយយកនៅជំនាញដែលមានតម្លៃនេះមកធ្វើការសាកល្បងរហូតដល់2ឆ្នាំទើបទទួលបានជោគជ័យហើយទទួលបានមើមឈូកដែលមានគុណភាពល្អមិនចាញ់ឈូកនាំចូលនោះទេបងប្អូនធ្លាប់តែញ៉ាំឈូកដែលគេនាំចូលមកគឺគេកាត់ប្រវែងវែងនេះហើយដាក់លក់នៅតាមផ្សារទំនើបឬក៏ម៉ាតនានាហើយមានតម្លៃខ្ពស់មួយគីឡូចាប់ពី 20,000 ឡើងទៅប៉ុន្តែឈូកខ្មែរយើងគាត់លក់ត្រឹមតែ 10,000 រៀលទេក្នុង1គីឡូអញ្ចឹងបងប្អូនប្រកាសចង់ដឹងពីដំណើរការនៃការដាំដុះអត្ថប្រយោជន៍នៃមើមឈូកក៏ដូចជាតើហេតុអ្វីបានជាបងប្អូនប្រជាកសិករខ្មែរគួរតែងាកមកដាំឈូកយកមើមបោះទៅជួបបង TK ទាំងអស់គ្នាបងខេធីបងជាម្ចាស់ចំការឈុកយកមើមដំបងគេនៅស្រុកខ្មែរហើយជាមានបងប្អូនមួយចំនួនបានស្គាល់ខ្លះខ្លះហើយប៉ុន្តែនៅកម្រិតមួយតិចទេអ្នកខ្លះអត់ដឹងទេថានៅស្រុកខ្មែរយើងក៏អាចដាំឈុកមើមនេះបានដែរចា៎ចាប់បងប្អូនមុននឹងចូលដល់ពាក់ព័ន្ធជាមួយនឹងដំណើរការនៃការដាំឈុកដំបងសូមដឹងពីជីវប្រវត្តិរបស់បងសិនថាដំបងឡើយបងធ្វើការងារអីហើយសម្រាប់អាមូលហេតុអ្វីបានជាសម្រាប់ចិត្តមកដាំឈុកយកមើមបែបនេះបាទដើមឡើយខ្ញុំជាអតីតសិក្ខាកាមទៅធ្វើការនៅក្នុងប្រទេសជប៉ុនបាទតាំងពីឆ្នាំ2016រហូតដល់ឆ្នាំ2023យើងនេះបាទចា៎ហើយខ្ញុំទើបតែមកដល់ស្រុកខ្មែរនៅថ្មីថ្មីនេះដែរទេខែ2ថ្ងៃទី26បាទហើយហេតុដែលខ្ញុំសម្រេចចិត្តធ្វើដំណាំកសិកម្មតាក់ទងទៅនឹងដំណាំឈូកមើមមួយនេះនៅស្រុកខ្មែរគឺដោយសារតែអត្ថប្រយោជន៍នៃមើមឈូកនេះគឺវាមានអត្ថប្រយោជន៍ជាច្រើនសម្រាប់សុខភាពចា៎មួយវិញទៀតគឺកំឡុងពេលដែលខ្ញុំកំពុងតែបម្រើការងារជាសិក្ខាកាមនឹងជំនាញពិសេសតែជំនាញពិសេសនៅពេលដែលយើងចាប់3ឆ្នាំទៅណាចា៎អញ្ចឹងក៏កលែងមកស្រុកខ្មែរឃើញមានដើមឈូកជាច្រើនប៉ុន្តែឆ្ងល់ថាហេតុអីបានអត់មានមើមអត់មានមើមដល់តែពេលខ្ញុំសិក្សាជាមួយនឹងជនជាតិជប៉ុននិងអ្នកបច្ចេកទេសនៅប្រទេសគេផ្ទាល់តែម្ដងគឺគេថាហ្នឹងគឺតាមពូជអូពូជមើមបានមានមើមពូជមើមបានមានមើមអញ្ចឹងមានថាផ្កាផ្កាពូជផ្កាផ្កាពូជផ្កាមួយផ្លែហ្នឹងមកពូជទៅបាទពូជយកមើមហ្នឹងពូជផ្សេងពូជផ្សេងក៏ប៉ុន្តែឈុកនេះគឺមានផ្កាមានផ្លែដូចគ្នាដែរបាទមានធម្មតាមានធម្មតាក៏ប៉ុន្តែវាមានលក្ខណៈពិសេសមួយទៀតគឺមានមើមបាទចែកបងដោយសារតែមានបងបងខ្មែរយើងជាច្រើនគាត់បានទៅធ្វើការនៅប្រទេសជប៉ុនឬជាប្រទេសកូរ៉េគាត់ជាប្រទេសមួយដែលគេរីកចម្រើនខ្លាំងបងក្នុងផ្នែកវិស័យកសិកម្មនេះហើយមានដំណាំមួយចំនួនដែរយើងអត់ទាន់មាននៅស្រុកខ្មែរយើងទេអញ្ចឹងខ្ញុំចង់ដឹងថាបងទៅធ្វើការនៅស្រុកគេហើយបងបានស្ពាយជំនាញដែលមានតម្លៃមួយនេះមកស្រុកខ្មែរយើងទៀតទេតើបងបានមានជាផែនការមុននឹងទៅឬក៏យើងទៅហើយបានយើងឃើញឱកាសហ្នឹងបានយើងចាប់ផ្ដើមយកជំនាញហ្នឹងមកស្រុកខ្មែរយើងបាទអើយមុននឹងទៅនៅដល់ពេលទៅដល់ភ្លាមភ្លាមអត់ទាន់មានកំណត់ហ្នឹងទេចា៎បាទតែតែខ្ញុំទៅធ្វើការបានរៀងស៊ីជំរៅបន្តិចបានថាយល់ដឹងពីវាច្រើនទៅក៏មើលឃើញឱកាសខ្លះក៏ចាប់ដើមយកមក
ធ្វើតែម្ដងអូអញ្ចឹងមានន័យថាយើងទៅហ្នឹងក៏ដូចបងបងផ្សេងផ្សេងទៀតដែរយើងដឹងថាយើងទៅហ្នឹងយើងនឹងបំរុងយកជំនាញអីថ្មីមកស្រុកខ្មែរយើងទីតែជាសំណាងហើយក៏ជាបងបានព្យាយាមយកចំណេះដឹងថ្មីថ្មីដាក់ខ្លួនបានផ្លាច់ទៅជាគំនិតបែបនេះចាំបងចែកដោយសារតែបងគឺជាបុគ្គលមួយរូបដែលបងបានយកជំនាញដ៏ល្អមកស្រុកខ្មែរយើងហើយបងធ្វើរហូតទទួលបានជោគជ័យបែបនេះហើយយើងជឿថាបងបានបង្កើតឱកាសផ្សេងៗទៅដល់ប្រជាកសិករខ្មែរយើងអញ្ចឹងតើបងគិតថាបងបងប្រជាពលករដែលគាត់ទៅធ្វើការនៅជប៉ុនក្តីនៅកូរ៉េក្តីនៅថៃក្តីតើគាត់គួរតែធ្វើបែបណាទើបគាត់អាចមកប្រទេសកម្ពុជាយើងវិញឬក៏មកស្រុកខ្មែរយើងវិញដោយមិនយកទៅលុយគេមកទេយើងបានទាំងជំនាញមកដែរតើគាត់ត្រូវត្រៀមខ្លួនឬទៅធ្វើមិនខ្លះដែរបាទជំហានដែលគាត់ត្រូវត្រៀមខ្លួនគឺមានច្រើនដំណាក់កាលចាឧទាហរណ៍ភាពជាក់ស្ដែងខ្ញុំផ្ទាល់គឺខ្ញុំទៅគឺខ្ញុំសិក្សាវាយកលំអិតតែម្ដងតាំងពីការវេចខ្ចប់តាំងពីការដាំដុះធ្វើយ៉ាងម៉េចយ៉ាងអាហ្នឹងជាកសកម្មទេណាប៉ុន្តែបើតាក់ទងទៅនឹងសំណងអីផ្សេងទៀតអាហ្នឹងជារឿងយើងត្រូវតែរៀនលំអិតទៅតាមនឹងទៅតាមផែនការរបស់គេនឹងដែរចាហើយយើងទៅធ្វើការបានថាមិនថាទៅកូរ៉េឬក៏ទៅថៃទៅជប៉ុនអីទេទៅទីណាក៏ដោយបើសិនជាចង់បានជំនាញដែលយើងធ្វើការឲ្យគេនឹងយកមកបង្កើតជាជំនាញខ្លួនឯងចេញធ្វើខ្លួនឯងគឺវាមានអីក្រៅអំពីសិក្សាការសិក្សារៀនសូត្រគឺសំខាន់យើងព្យាយាមបាទព្យាយាមហើយមិនព្យាយាមធ្វើវាឲ្យកើតឡើងតែមួយមុខទេគឺយើងត្រូវតែមើលឃើញថាឱកាសនៃទីផ្សារខាងមុខផងដែរអញ្ចឹងបងធ្វើម៉េចទៅអាចបែងចែកពេលវេលាធ្វើការហើយយើងឈឺរៀនជំនាញនឹងបានទៀតបាទសម្រាប់ហើយការងារទាំងអស់គ្រប់ស្ថាប័នគឺគេមានម៉ោងសម្រាប់មានម៉ោងបើជាទូទៅតែម្ដងគឺ8ម៉ោងក្នុងមួយថ្ងៃសម្រាប់អ្នកធ្វើការទូទៅណាចា៎អញ្ចឹងសល់ពេលគឺយើងស្រាវជ្រាវបាទហើយកំឡុងពេលដែលយើងធ្វើការងារនឹងទៀតសោះគឺយើងអាចសួរជាមួយនឹងអ្នកដែលបច្ចេកទេសនៅក្នុងក្រុមការងាររបស់យើងហ្នឹងគឺបានយើងសិក្សាអំពីអ្នកដែលមានចំណេះដឹងលើយើងយើងសួរនាំគេច្រើនហើយយើងសិក្សារៀនកត់ចំណាំអីផ្សេងៗនៅពេលដំណេកហ្នឹងក៏រៀនហាត់ធ្វើអនុវត្តកំឡុងពេលធ្វើការហ្នឹងផងដែរចា៎បាទអនុវត្តហើយចាប់ដើមមិនមែនតែកន្លែងធ្វើការទេចា៎កន្លែងដែលយើងដាវគោដាវថាចង់ធ្វើអាហ្នឹងថ្ងៃណាមួយយើងចង់ចេញនឹងទៀតសោះគឺយើងត្រូវតែធ្វើវានៅកំឡុងពេលដែលយើងធ្វើការហ្នឹងចាបងសរុបរួមទៅគឺការសិក្សារៀនសូត្រនឹងឲ្យខ្លាំងតែម្ដងហើយមិនមែនរៀនសូត្រតែដាំដុះឲ្យដូចនិយាយខាងដើមគឺទៅរៀនទាំងអស់វាថាមកឈុកហ្នឹងគឺបងរៀនទាំងអស់ចាតាំងពីការវេចខ្ចប់តាំងពីការកែច្នៃចាហើយមួយទៀតគឺបងអត់ភ្លេចទេឆ្លៀតពេលដែលយើងធ្វើការនៅប្រទេសជប៉ុនហ្នឹងយើងចេះប៉ុន្មានយើងផ្ដល់ជំនាញទាំងអស់ហ្នឹងមកខាងខ្មែរនេះមានបងប្អូនឬក៏មានប្រពន្ធនៅខាងខ្មែរយើងឲ្យគាត់អនុវត្តមើលសាកមើលថាតើអាចដាំបានមែនអត់អញ្ចឹងបើដាំអត់បានទេគេត្រូវរកហេតុផលថាមូលហេតុអីបានដាំអត់បានទៀតចាអញ្ចឹងខ្ញុំមើលឃើញបងកន្លែងហ្នឹងគឺពិសេសមែនតើបងអត់ចាំតើតបងមកខ្មែរសិនបានបងចាប់ដាំធ្វើទេអត់ទេគឺបងផ្ដល់ពេលថាបងយកទ្រឹស្ដីផ្ដល់ជាទ្រឹស្ដីមកឲ្យបងស្រីអនុវត្តនៅប្រទេសកម្ពុជាយើងទើបទទួលបានជោគជ័យបែបនេះបងចំណាយពេលប្រហែលឆ្នាំទើបបងអាចដឹងតាំងពីដើមរហូតដល់ចប់នៃដំណើរការនៃការដាំដុះដូចជាការឆ្នៃឈ្មោះឈុកនេះបងបាទមកដល់សប្តាហ៍ថ្ងៃវា2ឆ្នាំ2ឆ្នាំបាទ2ឆ្នាំបានយើងដឹងលទ្ធផលថាវាអាចទៅរួច2ឆ្នាំហ្នឹងគឺជាដំណាក់កាលដែលយើងយកវាមកពិសោធន៍តាមដុសនៅខ្មែរទេអត់ទេពិសោធន៍ដំបូងឡើយគឺក្នុងឆ្នាំ2000មកចុងដើមឆ្នាំ2021មកដល់ឥឡូវវាក្នុង2ឆ្នាំក្នុង2ឆ្នាំអញ្ចឹងប៉ុន្តែនៅក្នុងហ្នឹងក៏វាមានភាពបរាជ័យជាច្រើនដែរមិនមែនស្រួលទេក្នុងការបង្កើតហ្នឹងឯងអូ
ចឹងពូជដែលយើងយកមកហ្នឹងគឺយកមកពីជប៉ុនបាទដើមឡើយគឺមិនមែនបើនិយាយថាពូជតែម្ដងគឺវាគ្រាន់តែប្រភពដើមមកពីជប៉ុនទេប៉ុន្តែបើពូជធ្វើរបៀបនៅប្រទេសជប៉ុនតែម្ដងគឺវាខុសប្លែកបន្តិចដោយសារតែជប៉ុនគឺគេមានបច្ចេកទេសគេត្រឹមត្រូវច្បាស់លាស់ហើយគេយកមើមដាំមើមតែម្ដងប៉ុន្តែយើងឆ្លងកាត់ការបង្កាត់ចេញពីបច្ចេកទេសមកផ្សេងប៉ុន្តែគ្រាន់ថាយើងបង្កាត់ប្រភពដើមពីជប៉ុនមកចាអញ្ចឹងសរុបរួមវាជាឈូកជប៉ុនដូចគ្នាទេឈូកជប៉ុនដូចគ្នាទេប៉ុន្តែយើងត្រូវតែឆ្លងកាត់លក្ខណៈបង្កាត់មួយទៀតដើម្បីឲ្យវាសមស្របជាមួយនឹងអាកាសធាតុទៅស្រុកខ្មែរយើងយើងអាចយកពូជពីជប៉ុនយកមកដាំសុទ្ធទេអត់បានទេអូអញ្ចឹងមានន័យថាបងប្រវាយរូបមន្តខ្លួនឯងទៀតណាបាទពួកបើសិនបងយកបច្ចេកទេសរបស់ជប៉ុនមកដាំតែម្ដងគឺនៅស្រុកខ្មែរយើងដាំមកកើតទេបាទបាទពួកគេខាងគេត្រជាក់ខាងយើងក្ដៅអញ្ចឹងគាត់តែយើងឆ្លងកាត់ការប្រកាត់មួយទៀតបាទអូល្អមែនតើបងនិយាយថាកន្លែងហ្នឹងបងប្អូនខ្លះគាត់គិតថាដាំមកកើតនៅខ្មែរអត់ដាំហ្មងតែបងអត់ទេអត់ព្រមចុះចាំងអត់ទេដល់ពេល2ឆ្នាំគាត់តែទទួលបានជោគជ័យចាអញ្ចឹងបងមួយទៀតតើក្នុងកំឡុងពេលដែលបងធ្វើការនៅប្រទេសជប៉ុនហ្នឹង7ឆ្នាំហ្នឹងគឺបងធ្វើតែជុកនឹងសត្វឬក៏យើងមានទៅណាទៅណីផ្សេងដូរជំនាញអីដែរតែមួយមុខគត់តែមួយគត់បាទដោយសារតែគោដៅគឺយើងចង់មកដាំស្រុកខ្មែរយើងហ្នឹងអូបាទដោយសារតែគោដៅរឹងមាំចាប់ដើមខ្ញុំចាប់ដើមធ្វើបានຕົងរយៈពេល2ឆ្នាំធ្វើការងារបម្រើការងារជាសិក្ខាកាម2ឆ្នាំចាប់ពេលតាំងពេលហ្នឹងមកគឺមានគោដៅតាំងពីហ្នឹងមកតែម្ដងថាត្រូវដាក់គោដៅធ្វើយ៉ាងម៉េចយកហ្នឹងមកស្រុកខ្មែរបានចាអើជុំអ្នកផ្ទះវិញបងនៅពេលដែលបងមកដាំអញ្ចឹងគាត់ថាឲ្យឬក៏គាត់ស្ដីឲ្យគាត់បាក់យើងដែរអត់ទេគាត់ទាំងឪពុកម្ដាយទាំងអីហ្នឹងប៉ុន្តែមានម្នាក់គ្រូសាស្ត្ររបស់ខ្ញុំគាត់មិនដែរថាអីទេគាត់យល់ស្របខ្ញុំរហូតចាជុំមានតែមានពេលមួយបងគាត់ថាឈប់ដាំឈប់ខ្វែកឈប់ខ្វល់ពីឈុកហ្នឹងដែរអត់ទេអត់មានទេបាទទោះបីជាប្រវត្តិប្រាជ័យច្រើនដងក៏យើងនៅតែស៊ូធ្វើវាតទៅទៀតបាទបងម្នាក់ឯងឬក៏មានអ្នកណាគេជួយពាក់ព័ន្ធមួយនឹងបច្ចេកទេសដើម្បីធ្វើការបដុសពូជឈុកនឹងដាំដុះនៅស្រុកខ្មែរយើងបាទមាន2នាក់គ្រូសាស្ត្រខ្ញុំគឺគាត់2នាក់ហ្នឹងទេបាទ2នាក់ហ្នឹងទេអ្នកដែលចូលរួមគឺដូចជាឪពុកម្ដាយអីផ្សេងផ្សេងគឺគាត់គ្រាន់តែជួយធ្វើនេះធ្វើនោះដឹកបញ្ជូននេះជូនគាត់អត់ដឹងរឿងទេអូបាទអ្នកថាគាត់យើងសំណូមពរថាគាត់ឲ្យជួយធ្វើបែបនេះបូមទឹកអីផ្សេងផ្សេងចឹងគាត់អាចជួយទៅបានប៉ុន្តែនៅក្នុងនឹងផងដែរក៏គាត់មានការចំទាស់ខ្លះប៉ុន្តែចំទាស់នៅក្នុងអត្តន័យចង់ស្ថាបនាយើងហើយនៅក្នុងអត្តន័យមួយព្រួយបារម្ភថាខ្លាចកូនខាត់បងអីផ្សេងផ្សេងជាដើមចាបងចាអើបងប្អូនបងក៏ចង់ដឹងហើយថាតើបងចាប់ផ្ដើមទៅមានដើមទុនប្រមាណដែរដើម្បីធ្វើការដាំដុះមើមឈូកនេះលោកបងប្អូនថាដើម្បីធ្វើបានតួតបងនឹងមានដើមទុនច្រើនហើយបងតែសារតបងទៅធ្វើការនៅជប៉ុនចឹងបងក៏ជាមានលុយច្រើនដែរតែចង់ឲ្យបងប្រាប់បន្តិចថាចាប់ផ្ដើមដំបូងនឹងប៉ុណ្ណាដែរតើយើងអាចធ្វើបានចា៎បាទហើយចាប់ដើមទុនដំបូងគឺទុនដំបូងគឺទុននៃការសិក្សាបានន័យថាខ្ញុំទៅធ្វើការនៅជប៉ុនមែនប៉ុន្តែអ្នកដែលខ្ញុំចូលរួមសិក្សាជាមួយនឹងធីមគេមានតាំងពីជនជាតិអ៊ីស្រាអែលឡើងជនជាតិថៃប៉ុន្តែកាលហ្នឹងគឺគេរៀនជាភាសាអង់គ្លេសខ្ញុំក៏មិនសូវចេះដែរប៉ុន្តែហេតុតែចង់បានវាគឺបេប៉ក់ទៅតាមគេអាហ្នឹងយើងទុនចំណាយមួយផ្នែកដោយឡែកមកស្រុកខ្មែរយើងដំបូងយើងមិនទាន់ចំណាយអីច្រើនទេត្រឹមថ្នាលតូចមួយប៉ុន្តែមកដល់សប្ដថ្ងៃគឺបើថាឲ្យសរុបទៅវាយើងមានដូចជាម៉ាស៊ីនតែដូចជាគោយន្តអញ្ចឹងវាមាន2គ្រឿងម៉ាស៊ីនបូមទឹក2គ្រឿងអញ្ចឹងដែរចាម៉ាស៊ីនសាំងអញ្ចឹង2អញ្ចឹងទៅហើយក៏ចំណាយនៃការភ្ជួររាស់ផ្សេងផ្សេង3ទៅ4ដងតម្រាំតែដាំហើយនឹងលបងព័ទ្ធជុំវិញចំការឈូកយើងទីដីទំហំទាំងអស់ហ្នឹងចាបាទហើយការចំណាយជាមួយនឹងថ្លៃជីអីផ្សេងផ្សេងហ្នឹងហើយចាបាទតាមហ្នឹងបាទចា
មានន័យថាបើសរុបមកវិញគឺបើសិនបើគាត់ដាំជាលក្ខណៈសូចតាជាលក្ខណៈគ្រួសារទេដាំតុនក៏វាអត់ស្អីច្រើនមិនដែរទេបងបាទចាំបំផុតបងគិតថាចំណាយទៅលើអីដែលយើងអស់ច្រើនបំផុតទៅលើការដាំតុនដំណាំមើមឈូកនេះបាទហើយបើសិនជាអ្នកដែលដាំដំបងគឺគាត់មានទីតាំងដែលមានប្រភពទឹកស្រាប់មិនសូវទេប៉ុន្តែបើសិនជាអត់មានទេគឺយើងត្រូវជំនះថាចង់ដាំវាប្រកបមែនគឺត្រូវតែធ្វើឲ្យមានប្រភពទឹកស្អាតអញ្ចឹងការដែលធ្វើប្រភពទឹកនេះគឺយើងអាចឆ្នៃជាដងឬមួយក៏យើងជីកជាស្រះដើម្បីឲ្យមានប្រភពទឹកជាមុនសិនអាហ្នឹងគឺជាការចំណាយធំវាត្រូវការទឹកពេញមួយឆ្នាំបាទអត់អាចអត់ទឹកអត់អាចអត់ទឹកបាននេះអូចាបងចង់ដឹងតិចថាជុកហ្នឹងវាមានតម្លៃខ្ពស់ហើយទៅស្រុកខ្មែរយើងអាចលក់បាន1គីឡូប៉ុន្មានដែរបាទបើសប្តាហ៍ថ្ងៃគឺបើខ្ញុំឃើញលក់នៅលើទីផ្សារ1គីឡូ5ដុល្លារបើទៅកំពង់សោមអាចឈានដល់10ដុល្លារប៉ុន្តែសម្រាប់ជូខ្ញុំនេះគឺខ្ញុំលក់ដើម្បីឲ្យបងប្អូនយើងស្គាល់សិនគឺតម្លៃចម្រោះគឺ10000រៀលទេអូ10000រៀលទេប៉ុន្តែបើសិនមកកណីក៏ចង់បានធំធំនឹងថ្លៃផ្សេងទៀតទៅបាទអូវាមានលេខ1លេខ2ដែរបងអូសម្រាប់ជូរបស់យើងនេះគឺតើតែមានការកំងបានយើងដោះអូយអត់ដល់គុណភាពវាយ៉ាងណាចាបាទនេះតែកំងភ្លៀមដកភ្លៀមញ៉ាំភ្លៀមចាអត់មានប្រើវិធីសាស្ត្រឬក៏ជាតិគីមីណាដើម្បីរក្សាគុណភាពទេអូចាហើយយើងដកទៅតែអញ្ចឹងហ្មងទេបងធម្មជាតិអញ្ចឹងយើងមានការលាងជាមួយនឹងម៉ាស៊ីនហើយនឹងយើងកាត់វិចខ្ចប់ត្រឹមត្រូវចាបងហើយបច្ចុប្បន្នបងអាចលក់ចេញបានមួយថ្ងៃប្រមាណគីឡូដែលមានការប្រជាទិញច្រើនទេពីសំណាក់ប្រជាប្រដ្ឋខ្មែរយើងមករយៈនេះអាចមានខ្លះដែរមានថ្ងៃខ្លះក៏ឈានទៅដល់100គីឡូ50 30 20អីក៏តាមដែរចាទៅតាមអ្នកដែលកំងហ្នឹងភ្នាក់ច្រើនម្ចាស់ហាងឬក៏គាត់ទិញយកទៅញ៉ាំទេបងភ្នាក់ច្រើនគឺអាចនឹងថាបច្ចុប្បន្ននេះមុនដំបូងគឺអ្នកញ៉ាំឯងអ្នកញ៉ាំសិនបើនេះថាទោះបីជាអាជីវករក៏ដោយគឺគាត់ទិញយកទៅសាកល្បងញ៉ាំខ្លួនឯងសិនចាប៉ុន្តែមករយៈក្រោយនេះគឺគាត់ញ៉ាំទៅឆ្ងាញ់អូហើយទទួលបានអីគុណភាពដូចអ្វីដែលខ្ញុំបានរៀបរាប់ចាហើយស្រស់ស្រស់ថ្មីថ្មីថ្មីអញ្ចឹងទៅគាត់ចាប់ដើមទិញយកទៅប្រកបអាជីវកម្មខ្លួនឯងបានតែយកទៅលក់តតាមសាទំនើបនិងតាមម៉ាតមួយចំនួនហើយក៏តាមអាជីវកម្មផ្សេងផ្សេងចាមានបោហែតាមម្ដាយដោយសារតែបងធ្វើការជាមួយនឹងឈុកនេះរយៈពេល7ឆ្នាំអញ្ចឹងខ្ញុំជឿថាបងបានភ្លក់រសជាតិឈុកនៅខាងជប៉ុនហើយហើយឥឡូវយើងដាំដុះដដែលខ្លួនឯងទៀតតើរសជាតិយ៉ាងម៉េចដែរខ្ញុំអត់ទាន់បានញ៉ាំអញ្ចឹងសួរបងជាអ្នកដាំវិញរសជាតិឈុកដែលដាំនៅខ្មែរយើងហើយឈុកនៅជប៉ុនរសជាតិខុសប្លែកគ្នាឬក៏ដូចតែគ្នាទេខុសប្លែកបន្តិចខុសយ៉ាងម៉េចដែរមើមឈុកនៅជប៉ុនដោយសារជប៉ុនវាមានអាកាសធាតុលក្ខណៈត្រជាក់ត្រជាក់ប៉ុន្តែបើខ្មែរយើងដាំពេញឆ្នាំអូអញ្ចឹងគឺមានលក្ខណៈផ្អែមជាងបន្តិចខ្មែរយើងផ្អែមជាងអូហើយរសជាតិគឺបានន័យថាដាក់ទៅគឺវាលឿនជាងចាប់យកឧបមាថាយើងយកទៅស្ងោអញ្ចឹងគឺបានន័យថាធ្វើឲ្យសម្លហ្នឹងមានរសជាតិដូចមិនដូចនៅជប៉ុនទេជប៉ុនតើតែយើងឲ្យរសជាតិបាទអូតែនេះអត់ទេវាឆាប់ចេញជាតិឆាប់ចេញជាតិអូល្អអញ្ចឹងសង្ឃឹមថាបងប្អូនដែលកំពុងទស្សនាវីដេអូមួយនេះអាចនឹងប្រជាទិញពីបងដើម្បីទៅភ្លក់មើលព្រោះយើងធ្លាប់តែញ៉ាំឈុករបស់ចិនណាពេលចាស់យើងញ៉ាំរបស់ចិនបងឈុកដែលយើងដាក់នៅក្នុងកញ្ចប់កញ្ចប់ហើយគេកាត់កង់កង់ហ្នឹងគឺយើងយកមកពីចិនឬក៏អាចថាមានវៀតណាមដែរចាឥឡូវយើងអាចដាំដុះបានហើយបងប្អូនគួរទៅសាកមួយទៀតបងប្រសិនបើមានបងប្អូនក៏ចាប់អារម្មណ៍ចង់ដាំឈុកណាតើមួយហិកតាយើងត្រូវចំណាយដាំទុនប្រមាណទើបយើងអាចដាំបានមួយហិកតាយើងចំណាយបើតកតងទៅនឹងការធ្វើដីអីផ្សេងៗដូចតែយើងធ្វើស្រែដែរទេតែអ្វីដែលចំណាយរៀងច្រើនគឺថ្លៃពូជថ្លៃពូជមហាត់អាចស្ទងប្រមាណទៅអាចដាំគ្រប់មហាត់វាអាចស្ទង10000ដែរ10000បាទប៉ុន្តែនៅក្នុងហ្នឹងគឺ
បើសម្រាប់បងប្អូនដែលគាត់ដាំគឺ10,000ដុល្លារនោះគឺមានការចំណេញច្រើនដោយសារតែយើងសាកកិនមើលបើសិនជាយើងលក់ចេញក្នុង1គីឡូ10,000រៀលឧទាហរណ៍ចឹងចុះប៉ុន្តែក្នុងមហាតាវាឲ្យផលពី10ទៅ15តោនយ៉ាងតិចមួយរដូវបាទម្ដងម្ដងមានន័យថាមិនបងឧទាហរណ៍ថាយើងដាំយើងចំណាយដើមទុន10,000ហើយ10,000នោះយើងគិតទៅពូជឯណាយើងអត់គិតថ្លៃធ្វើដីធ្វើអីទេអញ្ចឹងនៅពេលដែលយើងដាំហើយរយៈពេល3ខែហ្មងឯង3ខែយើងប្រមូលផលបាន15តោនបាទអូ15តោនហើយយើងគុណនឹង10,000ទៅច្រើនចា៎ហើយនឹងមួយវិញទៀតសម្រាប់ពួកគាត់ដែលយកទៅគឺយើងមានលក្ខខណ្ឌឯកសារផ្សេងៗនៅក្នុងដែរបានថាអានឹងបើសិនជាមានការតាក់ទងមកអានឹងចាំជំរំអត់នៅក្នុងនោះអូបើន័យថាគាត់យកទៅដាំម្ដងគឺគាត់អាចបន្តអាជីវកម្មរបស់គាត់រហូតបានចាចែកបងដោយសារតែបងមានប្រសាសន៍ពីខាងដើមដោយសារតែឈុកហ្នឹងគឺដាំវល់ជុំឯងយើងប្រើមើមដាំមើមទេបងយើងប្រើមើមនេះដាំទៅវិញឯងអញ្ចឹងមានថាបងប្អូនគាត់ចំណាយដាំទុន10,000ហ្នឹងចំណាយតែម្ដងលើកទី1ឯងអញ្ចឹងគាត់ចំណាយមកលើកហ្នឹងហើយគឺគាត់មានពូជរហូតវាអត់ដូចដំណាំផ្សេងដែលយើងត្រូវដូបយើងត្រូវទិញពូជគេរហូតណាបងអត់ទេយើងត្រូវយើងចំណាយតែម្ដងគឺយើងដាំតតគ្នាហើយយើងអាចប្រវែងវាបានរហូតដល់2ហិកតាទៀតទៅឯងបងចាអូមួយទៀតបងលក្ខណៈពិសេសរបស់ឈូកដូចបងបានមានប្រសាសន៍គឺ3ខែយើងដូបម្ដង3ខែម្ដងហើយយើងដាំបានមកជុំវាអត់មានរដូវទេបងឬក៏យ៉ាងម៉េចដែរសម្រាប់នៅស្រុកខ្មែរយើងបើសម្រាប់នៅប្រទេសជប៉ុនតែម្ដងដោយសារតែមានរដូវរងានិងរដូវក្តៅក្តៅអញ្ចឹងគឺមានដែរប៉ុន្តែនៅស្រុកខ្មែរយើងដាំបានរហូតដាំបានរហូតអញ្ចឹងមានថាឧធរដីមហាតាអញ្ចឹងគាត់ប្រមូលផលកលហតាសិនបាទអញ្ចឹងគាត់ដកដាំដកដាំរហូតអញ្ចឹងទៅដកដាំរហូតទៅបាទអូឲ្យតែមានទឹកឲ្យតែមានទឹកព្រោះតាមបច្ចេកទេសដែលពីខ្ញុំប្រាប់ទៅគឺអាចធ្វើបានអាចធ្វើបានចាអូមួយទៀតបងមហាតាប្រសិនបើយើងដកមួយថ្ងៃតើយើងអាចរោចំណោបានប៉ុន្មានឬក៏យើងអាចដកលក់បានប៉ុន្មានគីឡូហ្នឹងអាហ្នឹងបើសិនជាយើងដកបានច្រើនហើយនឹងមានការអូដឺច្រើនក៏យើងត្រូវតាមហ្នឹងប៉ុន្តែសម្រាប់អ្នកដែលរៀនដកដំបូងគឺខ្ញុំពិសោធន៍មើលហើយហើយអត់ចេះសោះថ្ងៃដំបូងបើពេញមួយថ្ងៃម្ដងគាត់អាចត្រឹមប្រមូលផលបានទូ100គីឡូដែរ100គីឡូម្នាក់100គីឡូតែបើអ្នកជំនាញអាចបានលឿនហ្នឹងអាចបានគឺប្រាក់ប្រមូលផលមែនបងឬក៏យ៉ាងម៉េចវាមិនជាប្រាក់ប្រមាណទេបើយើងមើលនឹងភ្នែកដំបូងគឺថាប្រាក់ប៉ុន្តែបើយើងធ្វើផ្ទាល់ទៅមិនប្រាក់ប្រមាណទេយើងមានឧបករណ៍បាញ់អីផ្សេងផ្សេងតាមទៅបច្ចេកទេសដែលខ្ញុំចម្លងពីបានថាយើងរៀនពីជប៉ុនពីជប៉ុនចានិយាយទៅដំណើរការនៃការដាំដុះឬក៏បច្ចេកទេសដកផ្សេងផ្សេងគឺយើងប្រើតាមបច្ចេកទេសរបស់ជប៉ុនទាំងអស់ខុសទៅពូជឯងពួកយើងឆ្ងាយខ្លួនឯងបន្តិចចាប្រភពដើមពីជប៉ុនដូចគ្នាពីប្រភពដើមដូចគ្នាប៉ុន្តែយើងចេះបកាត់ខ្លួនឯងអញ្ចឹងហើយវាស៊ាំជាមួយនឹងអាកាសធាតុនៅស្រុកខ្មែរចាបងចាអាចមានសមត្ថភាពជាផ្លែឈើផងដែរដោយសារតែវាអាចយកទៅក្លុកគោបានហើយនឹងឆ្នៃចេញជាផលិតផលបានច្រើនបានច្រើនហើយនឹងវាជាវាមិនមែនជាអសតទេប៉ុន្តែវាបើនិយាយប្រៀបធៀបថាវាជាថាបំពន់វិញចាបំពន់មួយដែរអូថាបើចាបងជួយពាក់ព័ន្ធជាមួយនឹងការដាំដុះវិញដូចតំណាំខ្លះអញ្ចឹងយើងត្រូវការកម្លាំងពលកម្មច្រើនយើងត្រូវការប្រើថ្នាំត្រូវការប្រើជីត្រូវការថែទាំវាច្រើនរវល់មួយវាច្រើនមែនទែនជួយឈប់បងតាយើងត្រូវចំណាយពេលជាមួយវានឹងយើងធ្វើអីគេខ្លះបន្ទាប់ពីយើងដាំហើយយើងមានដាក់ជីយើងមានបាញ់ថ្នាំសម្រាប់សត្វល្អិតឬក៏អីផ្សេងទៀតដែរអត់ទេបងបើធ្វើតាមបច្ចេកទេសត្រឹមត្រូវគឺដូចអត់ទៅខត់ប្រមាណខុសពីដំណាំដទៃចាបើនៅស្រុកខ្មែរយើងយើងអបិតថានិយាយស្មោះត្រង់តែម្ដងយើងគ្រាន់បើសិនមានគូមានអីឆ្លងកាត់អញ្ចឹងយើងគាត់លបងជួយញ៉ាំតែចិត្តទៅធ្វើតាមបច្ចេកទេសគឺអត់មានអីហត់ប្របាក់ខែតមទេហ្មងយើងមានឱកាសទៅធ្វើការងារអីផ្សេងផ្សេងបានគឺយើងមានប្រើប្រាស់ថ្នាំឬក៏ជីអីបំពន់វាអត់ហ្មងប្រើថាដែរបាទថ្នាំហ្នឹងថ្នាំអី
ថ្នាំការពារសត្វល្អិតឬក៏ថ្នាំការពារមេរោគអីផ្សេងៗមកការពារទូទៅការពារទូទៅចាជួយឲ្យជីយើងដាក់ដើម្បីអីដើម្បីបំពន់មើមវាឬក៏យ៉ាងម៉េចដែរបាទសម្រាប់ជីគឺយើងផ្ដោតទៅលើជីធម្មជាតិខ្លាំងដោយសារតែដំណាំឈូកគឺវារីកខាងក្រោមបាទគឺឈូកមើមចាឈូកមើមគឺទៅការខាងក្រោមបាទដីរឹងគឺរីកទៅគឺវាមិនសូវបានផលទេអញ្ចឹងចង់ចង់ត្រូវតែដាក់ជីធម្មជាតិជីកំប៉ុស្តយើងឲ្យច្រើនដើម្បីដីផុសល្អដីផុសល្អមានដូចជាអង្ការមិនផ្សេងផ្សេងប៉ុន្តែអាហ្នឹងគឺនៅក្នុងបច្ចេកទេសដែលថាចំនួនប្រមាណគឺយើងមានតែផុសអូចុះចំពោះបច្ចេកទេសដាំដុះដូចឈូកធម្មតាដែរឬក៏វាខុសគ្នាបងតាមពិតទៅឈូកធម្មតាគួរតែធ្វើដូចបែបនេះល្អជាងអូបើតាមបងគិតបែបនេះល្អជាងបើឈូកធម្មតាគឺយើងត្រូវការផ្លែហើយនឹងផ្កាបាទប៉ុន្តែបើដាំបែបនេះក៏បានដែរហើយតែខ្ញុំហ៊ាននិយាយអញ្ចឹងដោយសារតែនៅប្រទេសជប៉ុនខ្ញុំក៏ធ្លាប់ដាំឈូកផ្កាដែរចាតែកាយរបស់ខ្ញុំគឺគាត់មានចម្ការឈូកផ្កាទេអញ្ចឹងរបៀបដាំដូចគ្នាហើយចំពោះពូជគឺតិចជាងឈូកដែលដាំបច្ចុប្បន្នបានន័យថាអាចនឹងគាត់ដាំតាមគ្នាគាត់អាចដឹងថាឈូករីកមៀតបានន័យថារីកកូនដល់ពេលដែលយើងដាក់ជាជួរអញ្ចឹងវារីកទៅខាងប្រមាណទៅមុខប្រមាណទៅក្រោយប្រមាណអត់បានសិក្សាលើចំណុចហ្នឹងដាក់បង្រោះអស់ដើមច្រើនហើយការរីកធំធាត់របស់វាក៏មិនសូវល្អចាឃើញថាដាំញឹកដែលនៅស្រុកខ្មែរស្ទុំយកតែម្ដងបើសិនបើយើងដាំតាមបច្ចេកទេសរបស់ជប៉ុនកាត់បន្ថយពូជកាត់បន្ថយពូជចាហើយបានផ្លែច្រើនបែបផ្កាច្រើនដូចគ្នាហើយការមើលថែងាយស្រួលជាងយើងអាចដើរចូលមានជាជួរមានអីត្រឹមត្រូវចាចាបងដោយបងបានមានប្រសាសន៍ទំហំដីបងឥឡូវពង្រីកដាំដុះបានប៉ុន្មានហាត់បងទាំងអស់នេះមួយកន្លែងនេះស្ទុំ2ហិកតាស្ទុំ2ហិកតា2ហិកតានឹងប្រើកម្លាំងពលកម្មម៉ាណែធ្វើគ្នាម៉ាណែបច្ចុប្បន្នគឺខ្ញុំមានកម្លាំងពីខាងក្រៅមកស្ទុំប្រហែលជា2 3នាក់អីទេ2 3នាក់ហ្នឹងគឺគាត់ចាំតែមកជួយដកទេបងដកមកកាលដែរនៅពេលដែលមានការបញ្ជាទិញច្រើនអូយើងរវល់តែពេលដកហ្នឹងទេចាបងតែពេលថែទាំអីផ្សេងគឺអត់មានត្រូវការដកស្មៅឬដកស្អីចេញពីក្នុងហ្នឹងទេបងតើមានដែរបាទយើងដកស្មៅដែរប៉ុន្តែនៅក្នុងការធ្វើតាមបច្ចេកទេសចូលទៅដកស្មៅស្រួលដោយសារតែមានជាជួរមានជាបន្ទាត់អីត្រឹមត្រូវអូតែពេលវាធំអញ្ចឹងហើយយើងលេងមើលឃើញជួយទៅបងបាទតែពេលវាធំអញ្ចឹងហើយយើងអាចចូលបានទេព្រោះវាអាចប៉ះពាល់ទៅដល់បដូលវាឬក៏យើងជន់មើមវាដើមវាបាក់ទៅវាអត់មានរស្មីសំយោគពីខាងក្រៅដើម្បីផ្ដល់សារធាតុចិញ្ចឹមទៅកាន់មើមចាអញ្ចឹងនៅពេលដែលវាដុះចិត្តគឺយើងអាចចូលបានទេហើយដែលយើងថែទាំគឺនៅពេលដែលវានៅតូចតុងមួយខែដំបូងចាបាទវាត្រូវការចាំបាច់បំផុតអីគេដែរបងដូចដំណាំផ្សេងអញ្ចឹងវារើសដីវាត្រូវការទីតាំងដាំត្រឹមត្រូវអីចឹងណាជុកឈុកនេះវិញវាក៏រើសខ្លះដែរបើសម្រាប់ដីដែលមានគ្រួសច្រើនក៏រៀងប្របាក់ដោយសារតែវាដោះទៅគឺមានប៉ះជាមួយនឹងគ្រួសធ្វើឲ្យណែសុខភាពគុណភាពអត់ប៉ះពាល់ទេប៉ុន្តែសុខភាពធ្វើឲ្យវាមានការមើលទៅដូចគេដែរថាមុនមនុស្សយើងហាក់ដូចកាត់មុននេះសេងសេងចឹងតែគាត់ថាអត់ប្រែប្រួលជាមួយនឹងអត្ថប្រយោជន៍របស់វាគាត់សុខភាពចា៎ប៉ុន្តែបើជាល្អគឺត្រូវតែរកដីណាដែលមានលំបាប់ហើយនឹងមានប្រភពទឹកគ្រប់គ្រាន់ហើយនឹងមានផ្សេងផ្សេងជាច្រើនទៀតបើសិនជាមានអីជាសម្ងួរអាចប្រភេទមកខ្ញុំបានបាទហើយមួយវិញទៀតសម្រាប់ឈូកនេះដែរអ្នកខ្លះគេភាគច្រើនខ្ញុំមើលមតិភាគច្រើនក៏ដែរអ៊ីមេលរបស់ហើយប្រជាជនខ្មែរយើងណាគាត់ចាប់ខាងឈូកដោះភាគច្រើននៅក្នុងបឹងតែម្ដងចាប៉ុន្តែធាតុពិតមិនមែនទេគឺដាំនៅលើដីណាដែលអាចខនត្រូលទឹកបានបានន័យថាទឹកខ្វះដាក់បញ្ចូលបានទឹកច្រើនពេកយើងអាចបញ្ចេញបានអូចឹងមានកម្រិតស្តង់ដារមួយដែរចាតាមពិត
ដូចខ្ញុំសពគិតចឹងដែរបងដីក្លុកឲ្យតែដីក្លុកនិយាយថាដីក្លុកគឺយើងដាំឈូកបានហើយតែអត់ទេដូចបងនិយាយគឺដាំនៅលើដីស្រែហ្នឹងចាដីស្រែហ្នឹងដីនេះគឺពីមុនមកគឺធ្វើស្រែទេប៉ុន្តែឲ្យតែយើងប្រកាសថានឹងអាចបូមទឹកចូលបូមទឹកចេញបានអញ្ចឹងគឺយើងអាចដាំបានហើយមួយទៀតក៏ឲ្យតែមានគ្រោះច្រើនជាពិសេសគឺបើថាដីល្បាប់គឺកាន់តែល្អចាហើយទឹកសំផល់ក៏បានកាន់តែច្រើនទៅតាមនឹងទៅហើយដីល្បាប់ហ្នឹងទៀតសោតទោះបីជាដីហ្នឹងខ្ញុំបើសិនជាខ្ញុំមើលទៅឃើញថាដីហ្នឹងមិនទាន់ខ្លាំងទៅជាល្បាប់នៃដំណាំឈូកដែលអាចដាក់ទៅបានអញ្ចឹងយើងមានបច្ចេកទេសជំនួយដើម្បីធ្វើវាឲ្យខ្លាំងទៅជាល្បាប់ចាអូបញ្ហាទេខ្លាំងគិតតាំងពីយើងដាំរហូតដល់ប្រមូលផលពេលណាដែលរវល់បំផុតពេលដែលរវល់បំផុតគឺពេលប្រមូលផលហ្នឹងរវល់ជាងគេពេលប្រមូលផលហ្នឹងគឺរវល់ជាងគេហើយព្រោះយើងត្រូវការចំណាយពេលដើម្បីចាំឲ្យសិនសេចាអូចុះសម្រាប់អ្នកដែលគាត់រវល់ធ្វើការអីអាចដាំទុកចោលបានអត់បងដាំបានគាត់អាចឆ្លៀតមើលជាមួយនឹងទឹកជាពិសេសគឺប្រយ័ត្នទឹកកុំឲ្យដាច់មួយវិញទៀតស្មៅបើសិនមានយើងចូលដកតិចតួចអូចាហើយចំណាយពេលតែ3ខែគឺយើងអាចដកលក់បាន3ខែដាំទៀតដកនិយាយទៅអត់ឲ្យមានថ្ងៃណាអត់បានលុយទេបងតែយើងអាចរកលុយបានជាប្រចាំអញ្ចឹងមានន័យថាឈុកហ្នឹងគឺជារបរដែលបងប្អូនគួរតែពិចារណាដែរជាមិនថាអ្នកដែលគាត់ចង់បានចំណូលជាប្រចាំយើងអាចដាំទៅយើងដកលក់បានចាហ្នឹងហើយបងសម្រាប់អ្វីដែលជាបទពិសោធន៍របស់បងបានចែករំលែកអស់ហើយអញ្ចឹងអរគុណបងមែនទែនដែលបានចំណាយពេលវេលាដ៏មានតម្លៃចែករំលែកបទពិសោធន៍ហើយសង្ឃឹមថាវានឹងខ្លាចទៅជាប្រយោជន៍ទៅដល់ប្រជាកសិករខ្មែរយើងជាពិសេសអ្នកដែលកំពុងតែឆ្លាញ់របរកសកម្មតែគាត់អត់ដឹងថាគួរតែចាប់យកមុខរបរណាហើយមួយទៀតមើមឈូកនេះគឺជាដំណាំដែលថ្មីស្រឡាងមែនទែនរបស់ខ្មែរយើងហើយមានដំបងគេនៅលើទឹកដីខេត្តព្រៃវែងតែម្ដងអញ្ចឹងជាចុងក្រោយតើបងមានអ្វីជាសារប្រាំផ្ញើដូចជាលើកទឹកចិត្តជាពិសេសអពលកោខ្មែរយើងនៅតាមបណ្ដាប្រទេសផ្សេងផ្សេងហើយនឹងប្រជាកសិករនៅក្នុងស្រុកដែរបាទជាកិច្ចផ្ដាំផ្ញើទៅកាន់ពលករគ្រប់រូបបាទមិនថាក្នុងនិងក្រៅប្រទេសបាទកំឡុងពេលដែលយើងធ្វើការងារឲ្យគេគួរតែឆ្លៀតរៀនជំនាញបាទជាពិសេសអ្នកដែលនៅស្រុកក្រៅតែម្ដងដូចជាជប៉ុនកូរ៉េថៃអីជាដើមហើយការងារណាដែលយើងធ្វើទៅហើយគិតថានៅស្រុកខ្មែរយើងបាទអាចធ្វើទៅបានហើយនឹងរីកចម្រើនទៅដល់ប្រទេសជាតិយើងផងដែរហើយនឹងខ្លួនឯងនិងក្រុមគ្រួសារផ្សេងៗគួរណាស់តែឆ្លៀតរៀនឲ្យបានច្រើនលំអិតដើម្បីជាអាជីពផ្ទាល់ខ្លួននិងជាការផ្សារហើយនៅក្នុងអាជីពការគិតរបស់យើងនឹងផងដែរគឺវាមានឧបសគ្គជាច្រើនប៉ុន្តែកន្លែងហ្នឹងវាអត់មានជាបញ្ហាទេមានតែយើងទេដែលអាចទំនុះឧបសគ្គនឹងបានគឺត្រូវតែជឿជាក់លើខ្លួនឯងអ្វីគ្រប់យ៉ាងគឺនឹងកើតឡើងដោយអ្វីដែលយើងចង់ធ្វើបាទសូមអរគុណ